សាដាយខបបច្ចកទេបណ្ដាលឲ្យធ្លាក់កំទេចភ្លើងបង្កជាអគិភ័យឆាប់ឆេះក្លាំងរោងចក្រដេកាបូបខូចខាតសម្ភារៈកើតចិត្តប្រាក់ប្រហែល30000ដុល្លារ នៅថ្ងៃទី14ខែមករាឆ្នាំ2022វេលាម៉ោង8:15នាទីមានករណីអគីភ័យភ្លើងឆេះក្លៀងក្នុងរោងចក្រដេកាបូបដែលស្ថិតនៅក្នុងភូមិទុលថ្នល់ខុំពើកស្រុកអងស្នួលខ័តកណ្ដាលបណ្ដាលឲ្យខូចខាតសម្ភារៈកាត់ចិត្តទឹកប្រាក់ប្រហែល30,000ដុល្លាររបាយការណ៍ពីយុកឋានពលដេកីភ័យបញ្ជាក់ថាមូលហេតុដែលនាំឲកើតមានអគីភ័យនេះគឺបណ្ដាលមកពីជាងផ្សារដែកខ្វះប្រយ័ត្នប្រច័កទេសផ្សារដែកបណ្ដាលឲ្យធ្លាក់គំទឹកភ្លើងបះនឹងវត្ថុងាយឆេះបង្កជាអគីភ័យតែម្ដងថាការរោងចក្រគឺជាជនចិតចិនភេទប្រុសអាយុ49ឆ្នាំ ពេលសំណងដែលត្រូវភ្លើងឆេះគឺក្លែងធ្វើពីដៃប្រសង្គសីមានទំហំទទឹង30ម៉ែត្របណ្ដោយ60ម៉ែត្រចំពោះសំភារៈដែលខ掘ខាត់រូមមានវត្ថុធាតដើមអំបោះដេកំណត់ត្រនប់ស្បែកកាបូបឆ្អឹងជ័រស្នោអែប៉ុងស្ដាំងស្ដាំងសម្រាប់ផលិតកាបូបនិងសំភារៈផ្សេងផ្សេងមួយចំនួនទៀតដែលមានតម្លៃខ掘ខាត់ប្រហែល30,000ដុល្លារក្នុងករណីនេះកំពុងចំណាយបានប្រើប្រាស់រទេះដឹកឥដ្ឋពី22របស់ការិយាល័យខេត្តចំនួន1គ្រឿងរទេះដឹកឥដ្ឋរបស់អធិការដ្ឋានក៏បានស្រុកអង្គស្នួលពី2គ្រឿងប្រើប្រាស់ទឹកអស់ច បាទនៅវេលាម៉ោង9:20នាទីថ្ងៃខែឆ្នាំដដែលពីនេះខ្ញុំស្រីណិតដេថាមញូស